Ok, số đây bông bông đồng học này sống qua cùng một căn video ông pi Oppo findX. Bạn chẳng video ông pi Oppo findX này bật chỉ miền ca nào sống tràn pi bông bông dưới nơiក្នុង YouTube mình tên. Bạn chẳng kiếm khơi tha tua sắp này bật chỉ miền lệ cái nào phải tràn mình tên hai kiếm có sắm lá chất lược dục bật thiên bot Oppo findX này. Chỉ chạy khné nằm bay chun bông bông đồng học này ta tha vi miền lệ cái nào phải tròn nát là. Bạn chẳng là lần này xem xong là giải tích trong bộ cầm hồn Oppo này tại mà đông. Và tam put cầm hồn Oppo, Vivoនិង OnePlus ហ្នឹងគឺនៅក្នុងដំបូលអគារតែមួយទេបាទត្រូវបានគ្រប់គ្រងឡើងជាមួយនឹងដោយក្រុមហ៊ុនដែលមានឈ្មោះថា BKK នៅប្រទេសចិនបាទ BKK Technology ហ្នឹងគឺជាមេរបស់ក្រុមហ៊ុន OnePlus របស់ Vivo របស់ Oppo ហ្នឹងឯងបាទអញ្ចឹងយើងឃើញថាទូរស័ព្ទទាំង3ក្រុមហ៊ុនហ្នឹងគឺជាបងប្អូននឹងគ្នាទេបាទអញ្ចឹងខ្ញុំអត់ដឹងថាហេតុអ្វីបានជាគាត់នៅក្រោមដំបូលអគាររបស់ក្រុមហ៊ុន BKK ដែរបាទបងប្អូនអាចសិក្សាខ្លួនឯងបានណាអូខេអញ្ចឹងឥឡូវនេះយើងនឹងចូលទៅនិយាយអំពីប្រធានបទរបស់យើងតែម្ដងគឺ Oppo findX នេះបាទអញ្ចឹងថ្មីនេះយើងឃើញថា Oppo បានប្រកាសស៊េរីកំពូលរបស់ខ្លួនដែលមានឈ្មោះថា flagship ណាបាទគឺស៊េរី findX នេះតាមពិត Vivo គាត់សំទោសតាមពិត Oppo គាត់ធ្វើទូរស័ព្ទពីមុនមកគាត់ធ្វើសម្រាប់តម្រូវទៅលើទីផ្សារ mid range ទេសម្រាប់ឲ្យមនុស្សធនកណ្ដាលបាទគាត់អត់មានធ្វើទូរស័ព្ទជាលក្ខណៈ flagship យ៉ាងទេណាពីមុនមកមានណាដូចជាស៊េរី Find 7 Find 5បាទបើសិនជាតាមខ្ញុំដឹងហ្នឹងទាំងនោះគឺជាស៊េរី flagship របស់ Oppo កាលពីប្រហែលឆ្នាំមុននេះតែគាត់ក៏បានលះបង់ចោលនៅការធ្វើទូរស័ព្ទដែលមានឈ្មោះដែលមានលក្ខណៈជា flagship ខ្ញុំមិនដឹងមិនដែរប្រហែលជាគាត់អត់ទទួលជោគជ័យអីយើងក៏អត់ដឹងដែរបាទឥឡូវនេះយើងនឹងនិយាយចំពោះការរចនា mode និងបែបបទនៃការធ្វើទូរស័ព្ទនេះណាអញ្ចឹងយើងឃើញថាបើសិនជាយើងងាកមើលពីលើផ្ទៃខាងក្រៅរបស់ទូរស័ព្ទ Oppo findX នេះវាមានរាងស្តៀងគ្នាទៅនឹង Samsung Galaxy S9 Plus មែនតើគាត់ថាវាមានរាងធំជាងតែប៉ុណ្ណោះណាហើយមានអេក្រង់កោងដូចទៅនឹង Samsung Galaxy S9 ដែរហើយជាមួយនឹងបច្ចេកវិទ្យាអេក្រង់វាហ្នឹងគឺ AMOLED ដូចគ្នាណាប៉ុន្តែគាត់ថានៅលើ Samsung ណោះគេ Super AMOLED ហើយជាមួយនឹងកម្រិតអេក្រង់ហ្នឹង resolution ហ្នឹងគឺគេរហូតដល់ទៅ fullHDplus ឯណោះអញ្ចឹងវាធំជាង fullHDplus នៅលើOppo findX នេះហើយ Oppo findX នេះដែរក៏មានអេក្រង់វាលាតសន្ធឹងពេញផ្ទៃទូរស័ព្ទតែម្ដងនេះជាចំណុចដែលខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនបាទបើសិនជាយើងនិយាយចំពោះអេក្រង់លាតពេញផ្ទៃទូរស័ព្ទខ្ញុំបាននិយាយមួយដែរទៅលើ Vivo Nex ណា Vivo Nex នេះគឺមានរហូតដល់ទៅអេក្រង់ហ្នឹងគឺមានរហូតដល់ទៅ 91.2 screen to body ratio ប៉ុន្តែឥឡូវនេះនៅលើ Oppo findX នេះមានអេក្រង់របស់វាហ្នឹងគឺរហូតដល់ 93.8 screen to body ratio អញ្ចឹងមានន័យថាអេក្រង់របស់វាហ្នឹងគឺលាតសន្ធឹងល្អជាង Vivo Nex ទៅទៀតគាត់ថាបច្ចេកវិទ្យាអេក្រង់របស់វាហ្នឹងគឺនៅក្នុងAMOLED ដូចគ្នាហើយស្ថិតនៅក្នុងកម្រិត fullHDplus ដូចគ្នាកន្លែងនេះបងប្អូនគួរតែកត់ចំណាំដែរព្រោះអីពាក្យថា flagship មួយម៉ាត់វាគូណាស់តែមានឡើងរហូតដល់ទៅquad HD ហ្នឹងគេអញ្ចឹងកន្លែងនេះខ្ញុំអត់យល់ដែរណាបាទអញ្ចឹងគាត់តែយើងចង់និយាយពីចំណុចល្អរបស់វាទេយើងចង់សិក្សាថាវាមានអ្វីខ្លះពិសេសជាងនឹងទៅទៀតបាទសួរថាអេក្រង់វាលាតសន្ធឹងពេញអញ្ចឹងតើដាក់កាមេរ៉ានៅកន្លែងណាបាទដាក់proximity sensor នៅកន្លែងណាដាក់ fingerprint នៅកន្លែងណាអូខេអញ្ចឹងសរុបមកយើងឃើញថា Oppo findX នេះអត់មាន fingerprint sensor ទេខាងក្រោយក៏អត់មានខាងមុខក៏អត់មានបាទវាខុសពី Vivo Nex យើងមាន fingerprint sensor នៅលើអេក្រង់តែម្ដងអញ្ចឹងពេលខ្លះយើងប្រើ fingerprint ទៅពេលខ្លះក៏យើងប្រើ face unlock ទៅពេលខ្លះក៏យើងប្រើ password ទៅបាទអញ្ចឹងចំពោះ Oppo findX នេះបងប្អូនអត់មាន fingerprint ទេគឺមានតែ3D Face ID ដែលយើងហៅថា 3D Face ID អាហ្នឹងក៏ secure ម្យ៉ាងដែរតែវាមិន secure ដល់ទៅ Face ID របស់ Apple ទេបាទមានន័យថាការដោះសារទូរស័ព្ទរបស់យើងហ្នឹងគឺប្រើបានត្រឹមតែជាមួយ Face ID នឹងតែមួយគត់ឬក៏នេះដោះសារជាមួយនឹង pattern ឬជាមួយលេខកូដសម្ងាត់របស់យើងនៅលើអេក្រង់នេះកាមេរ៉ាខាងមុខរបស់ Oppo findX នេះពិតជាមានលក្ខណៈពិសេសមែនទែនបាទអញ្ចឹងយើងឃើញថានៅលើ Vivo Nex ឯណោះវិញគាត់ធ្វើការលាក់កាមេរ៉ាខាងមុខរបស់គាត់ហ្នឹងនៅលើផ្ទៃខាងលើនេះអញ្ចឹងកាលណាយើងចុចបើកកាមេរ៉ាមកវានឹងចុច pop up កាមេរ៉ាភ្លុកមកអញ្ចឹងទៅបាទចំណែកឯ Oppo findX នេះវិញការដាក់កាមេរ៉ារបស់គាត់ហ្នឹងមានលក្ខណៈខុសគ្នាពី Oppo findX សំទោសពី Vivo Nex បាទអញ្ចឹងយើងឃើញថាវា pop up ដូចគ្នាមែនទែនប៉ុន្តែគ្រាន់ថាកាលណាយើងបិទមកកាមេរ៉ាខាងមុខក៏អត់ឃើញកាមេរ៉ាខាងក្រោយក៏អត់ឃើញដែរលុះត្រាតែបងប្អូនចុចបើកកាមេរ៉ាភ្លុកមកបានវាចេញ
ណាចេញទាំងខាងលើចេញទាំងខាងក្រោមបាទចេញទាំងកាមេរ៉ាខាងមុខចេញទៅកាមេរ៉ាខាងក្រោមបាទហើយការចុចបិទបើករបស់វាហ្នឹងគឺមានលឿនមែនទែនបាទអញ្ចឹងកន្លែងនេះខ្ញុំអត់ហ៊ានថាវាល្អមិនល្អទេចំពោះ Vivo Nex នេះក៏ខ្ញុំមិនហ៊ានថាវាល្អដែរព្រោះអីអា mechanism បែបនេះណាវាពិតជារងគេហៅថាមានហានិភ័យច្រើនមែនទែនកាលណាយើងធម្មតាយើងទូរស័ព្ទយើងចុចបិទបើកជាមួយការថតរូបប្រើច្រើនណាស់មែនទេអញ្ចឹងមិនដឹងថា mechanism របស់វានេះណា motor របស់វានេះវាអាចរងនៅការបិទបើករបស់យើងហ្នឹងបានរយៈពេលប្រហែលដងចុះបើក្នុងករណីណាវាយើងធ្លាក់យើងអីទៅដឹងថាចប់ហើយទូរស័ព្ទបែបនេះណាទាំង Vivo ក៏ដោយទាំង Oppo ក៏ដោយបាទបងប្អូនដឹងហើយថា Oppo នេះគឺជាក្រុមហ៊ុនទូរស័ព្ទដែលផ្ដោតសំខាន់ទៅលើកាមេរ៉ាខាងមុខបាទអញ្ចឹងយើងឃើញថានៅលើ Oppo findX នេះកាមេរ៉ាខាងមុខរបស់វាមានទំហំ25 megapixel ជាមួយនឹងកម្រិត aperture f2.0 ហើយកាមេរ៉ាភ្លោះ2របស់វានៅខាងក្រោយនេះមានទំហំ16 megapixel បូកជាមួយនឹង20 megapixel ទាំងពីរនេះមានកម្រិត aperture f2.0 ដូចគ្នាចំពោះការថតវីដេអូរបស់ Oppo findX មួយនេះក៏ថតបានកម្រិត 4K ដូចទៅនឹងទូរស័ព្ទគេផ្សេងដែរអូខេអញ្ចឹងឥឡូវនេះខ្ញុំសូមនិយាយចំពោះកម្លាំងម៉ាស៊ីនរបស់ Oppo findX មួយនេះបាទអញ្ចឹងបងប្អូនដឹងហើយថាពាក្យថា flagship មួយម៉ាត់ពេលប្រើកម្លាំងម៉ាស៊ីនអីគេបាទជាក់ស្ដែងនៅលើ Galaxy S9Plus នៅលើ OnePlus 6 នៅលើ LG G17Q នៅលើ HTC U12 Plus បាទទាំងនោះគឺជាទូរស័ព្ទមានតម្លៃថ្លៃមែនទែនចំពោះ Android phone ណាបាទហើយវាក៏បំពាក់ម៉ាស៊ីនខ្លាំងណាស់ដែរអញ្ចឹងនៅលើ Oppo findX នេះក៏មិនខុសគ្នាដែរណាបំពាក់កម្លាំងម៉ាស៊ីនខ្លាំងដូចគ្នាបាទគឺ snapdragon 845ដែលមាន RAM 8GB បូកជាមួយនឹង memory 256GB អញ្ចឹងច្រើនមែនទែនបងប្អូនចំពោះ memory វានេះហើយក៏អត់មានរុនថែម memory ទៀតដែរចំពោះកម្លាំងថ្មរបស់ Oppo findX មួយនេះគឺមាន capacity ថ្មរបស់វានឹងត្រឹមតែ3730 million ampere ទេប៉ុន្តែវាមានជាមួយនឹង whoop charge របស់ Oppo ដែលជាបច្ចេកវិទ្យាសាកលឿនបំផុតគឺសាកបានចាប់ពី 0% រហូតដល់តែ 100% ត្រឹមតែរយៈពេល35ឬក៏40នាទីតែប៉ុណ្ណោះនេះបើតាមការនិយាយរបស់ Oppo យើងមិនហ៊ានសន្និដ្ឋានថាវាអាចសាកលឿនបានដល់ថ្នាក់ហ្នឹងទេប៉ុន្តែចំពោះតម្លៃវិញទូរស័ព្ទនេះអត់ថោកទេបងប្អូនបាទបើសិនយើងឃើញការប្រកាសរបស់ Oppo នៅប្រទេសបារាំងនៅទីក្រុងប៉ារីសណាបាទអញ្ចឹងយើងឃើញថាទូរស័ព្ទ Oppo findX មួយនេះមានតម្លៃថ្លៃណាស់ 1100 euro ជាងនៅតម្លៃប្រទេសបារាំងប៉ុន្តែនៅខ្មែរយើងអត់ដឹងថាវាតម្លៃប្រហែលទេបាទប៉ុន្តែប្រហែលជាវាមិនថោកទេខ្ញុំជឿថាមិនថោកតែម្ដងចំពោះការបែបបត់នៃ design បាទចំពោះរូបរាងរបស់ទូរស័ព្ទមួយនេះពួកអីវាមានឈ្មោះថាជា flagship ខ្ញុំអត់ធានថាវាល្អប៉ុណ្ណាទេព្រោះអីទូរស័ព្ទនេះថ្មីបច្ចេកវិទ្យាក៏ថ្មីជួនកាលបច្ចេកវិទ្យាថ្មីពេកវាអាចធ្លាក់វាអាច fail និយាយចំទៅវាអាចមិនដើរទៅមុខក៏ថាបានដែរបច្ចេកវិទ្យាទាំងនោះណាដូចជាកាមេរ៉ា pop up អញ្ចឹងទៅដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងប៉ុន្តែបច្ចេកវិទ្យាទាំងនេះគឺជាបច្ចេកវិទ្យាថ្មីដែលក្រុមហ៊ុនទាំងពីរនេះរកឃើញមុនបាទអញ្ចឹងយើងឃើញថាវាពិសេសហើយក៏មានហានិភ័យច្រើនដែរបាទអញ្ចឹងសរុបមកខ្ញុំឃើញថា Oppo findX នេះពិតជាស្អាតចំពោះរូបរាងរបស់វាហើយមានទាំងបច្ចេកវិទ្យាថ្មីដែលយើងឃើញថាវាពិតជាមានលក្ខណៈពិសេសហើយនឹងចាប់អារម្មណ៍មែនទែនបាទវាក៏មានចំណុចខ្វះខាតមួយចំនួនដែរបើសិនជាយើងនិយាយចំពោះ flagship មួយម៉ាត់ហើយទូរស័ព្ទនេះទៀតធ្វើការកសាងជាមួយនឹងកញ្ចក់ទៀតបាទដោយក្រាលជាមួយនឹង Corning Gorilla Glass 5ប៉ុន្តែវាអត់មានគេហៅថា wireless charge ដូចនឹងស៊េរី Samsung ទេហើយក៏អត់មានប្រព័ន្ធការពារទឹកឬក៏ IP68 certified ដែរបាទអញ្ចឹងឥឡូវនេះក៏គាត់ remove headphone jack ដែរអញ្ចឹង headphone jack នេះមានន័យថារុនដោតកាសវាមិនជាបញ្ហាធំដុំទេដោយសារយើងមាន adapter អញ្ចឹងសម្រាប់ទូរស័ព្ទ Oppo findX មួយនេះចង់ប្រាប់បងប្អូនថាអត់មានរុនដោតកាសទៀតទេបាទអញ្ចឹងទាំងនេះគឺជាចំណុចដែលខ្ញុំចង់និយាយចំពោះ Oppo findX នេះបាទអញ្ចឹងយើងឃើញថាវាមានចំណុចល្អច្រើនមែនទែនជាពិសេសទៅលើការរចនាម៉ូដរបស់ Oppo findX នេះតែម្ដងពិតជាមានលក្ខណៈស្អាតមែនទែនបងប្អូនគឺស្រស់មែនទែនទូរស័ព្ទមួយនេះបាទគឺទៅលើអេក្រង់វានឹងតែម្ដងណា 6.4 អ៊ីងហើយលាតពេញផ្ទៃទូរស័ព្ទតែម្ដងបាទអញ្ចឹងអេក្រង់ទាំងអស់បាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ Oppo findX នេះបាទបើសិនជាបងប្អូនឃើញមានចំណុចខុសឆ្គងអីជួយដាក់ comment ខាងក្រោមមកជួយប្រាប់ខ្ញុំមកខ្ញុំនឹងធ្វើការកែទៅមុខទៀតបាទអញ្ចឹងឥឡូវនេះខ្ញុំគិតប៉ុណ្ណឹងសិនបងប្អូនជំរាបលា